The Voice Kid Cambodia រដូវកាលទី2 Where the Blind Audition បន្ទាប់នេះជាបេក្ខនារីតូចមួយរូបគាត់បានចូលរួមវគ្គជំនួយដំបូងនៅរាជធានីភ្នំពេញជាមួយបេក្ខជនរាប់ម៉ឺននាក់ឥឡូវនេះក្មេងស្រីវ័យ9ឆ្នាំដ៏ក្លាហានម្នាក់នេះកំពុងបន្តប្រឡងប្រជែងជាមួយជើងខ្លាំងជាច្រើនរូបដែលបានជាប់ពីវគ្គជំនួយដំបូងចាំមើលតើក្មេងស្រីមកពីរាជធានីភ្នំពេញម្នាក់នេះមានអ្វីពិសេសទើបបេក្ខនារីតូចអាចបង្ហាញខ្លួននៅក្នុងវគ្គ The Blind Audition ជំរាបសួរខ្ញុំឈ្មោះកែវតផលីខ្ញុំមានអាយុ9ឆ្នាំសពថ្ងៃខ្ញុំរស់នៅរាជធានីភ្នំពេញខ្ញុំពិតជាសប្បាយរីករាយណាស់ដែលបានមកដល់វគ្គ The Blind Audition យេអបអរសាទរក្មួយស្រីបានជាប់នៅក្នុងវគ្គ The Blind Audition ហើយអ្នកណាមកជាមួយណែនាំតិចមើលក្មួយប៉ាហើយម៉ាក់ហើយនិងប្អូនទៅហ្នឹងខ្ញុំពិតជាអារម្មណ៍ខ្ញុំនិយាយមិនចាញ់ទេឲ្យតែលឺពាក្យជាប់ដឹងស្រែកហៅពេញផ្ទះហ្មងអមស្រែកមិនហើយចុះអារម្មណ៍ប៉ាម៉ាក់វិញពេលដែលគាត់បាទកូនស្រីបានជាប់នៅក្នុងវគ្គបលាអញ្ចឹងអារម្មណ៍មកបងមិនដែរក្នុងនាមជាឪពុកម្ដាយបងបាទខ្ញុំមានការរំភើបរីករាយដែរដែលកូនខ្ញុំបានឆ្លងមកដល់វគ្គបលាវិសិនបាទក្នុងវគ្គបលាយើងឃើញថាវគ្គទី1វគ្គទី2ឃើញថាបេក្ខជនច្រើនណាស់បាទរាប់ម៉ឺននេះបាទដល់ពេលនឹកឃើញថាកូនបានឆ្លងមកដល់វគ្គនេះពិតជាអស្ចារ្យណាជាប់ចឹងហើយប៉ាខ្ញុំប្រាប់ថាចាកូនឯងពេលទៅដល់វគ្គបលាវិសិនកុំភ័យត្រូវតែក្លាហានមឹងម៉ាត់ទោះជាបើមនុស្សច្រើនប៉ុណ្ណាក៏ដោយក៏ត្រូវក្លាហានដែរគិតថាក្មួយអាចជោគជ័យនៅពេលដែលឡើងជ្រៀងតិចទៀតហ្នឹងខ្ញុំគិតថាខ្ញុំនឹងប្រឹងប្រែងអស់ពីសមត្ថភាពឲ្យខូចបើទាំង3នាក់ពួកតងយកខ្ញុំខ្ញុំគិតថាអត់ប្រហែលអីបើយើងហាត់យូរៗទៅយើងប្រកបជាក្លាហានហើយយើងគិតថានៅផ្ទះក៏ដោយយើងអត់ភ័យទេតែបើឡើងឆាកអ្នកខ្លះប្រកបជាភ័យសម្រាប់ខ្ញុំអត់ភ័យទេក្លាហានឡើងជ្រៀងឲ្យប្រុសតិចទៀតឡើងឆាកណាឲ្យខូចគូបតង់យកហើយកុំភ្លេចរៀនផងអូខេស៊ូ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 យេតែដៃមួយស៊ូស៊ូចាំដៃមួយមើលចេះវឹបអេខ្ញុំនៅតែជឿជាក់ថាខ្ញុំនឹងមានសមត្ថភាពបង្ហាញសមត្ថភាពខ្ញុំទៅកាន់ខូចឲ្យខូចបែមកៅអីមករកខ្ញុំហើយដណ្ដើមនេះយកខ្ញុំโอเคสะอาดสะอาดเฮ้ยฟังแอร์ช่วยฝาบ้านเลือกស្រលាញ់បងចាជិញស្ងាត់ស្ងាត់មួយមិនក៏បងមិនប្រាប់បងចម្រៀងឈឺចាមកវាយបងថាវើមកវិញចឹងដូចត្រជាធ្លាក់មកបែដងទីរោគនៅធ្លាប់ស្រលាញ់
ីស្អាតចាជំរាបសួរមីងអនុញ្ញាតឲ្យមីងស្គាល់ឈ្មោះហើយអាយុផងបានអត់ខ្ញុំឈ្មោះកែវតផល្លីខ្ញុំមានអាយុ9ឆ្នាំផល្លីអាយុ9ឆ្នាំអ្នកណាពង្រៀនជ្រៀងមិនបានប្រកែកចូលអារម្មណ៍យ៉ាងហ្នឹងនិយាយទៅឲ្យតបថ្មីថ្មីចេញមកអឺបាទចេះបើកមើល YouTube មើលភ្លឹបមើលភ្លឹបអាយ៉ៃចាំបើក YouTube ខ្លួនឯងហ្មងមិនចាំពីណាបើកឲ្យទេចាចាហើយចម្រៀងមួយបទហ្នឹងហាត់ប្រហែលថ្ងៃតាំងពីបបាត់បងកញ្ញាចាញ់មកដឹងស្ដាប់មកបាច់អពូពូព្រះសវណ្ណនឹងមីងវីសាមបាច់បារម្ភឯពូបាត់ចម្រៀងពូនឹងមីងក៏ខ្ញុំស្ដាប់ដែរអត់ខ្ញុំអត់ចាយតែគាត់ដល់ផលីទុកចិត្តចម្រៀងមួយបទហ្នឹងតែយកបទហ្នឹងយកមកប្រឡងមែនទេគួយចាចាហើយបើសិនជាយកបទចម្រៀងមីងកញ្ញាទោះយ៉ាងណាក៏ត្រូវស្រឡាញ់មីងកញ្ញាច្រើនជាងគេដែរត្រូវទេស្រឡាញ់ស្មើតែគ្នាហ្នឹងតែទុកឲ្យខ្ញុំសម្រេចចិត្តត្រូវត្រូវអញ្ចឹងមុននឹងផលីសម្រេចចិត្តយើងចង់ស្ដាប់ថាតើពូហើយនឹងមីងវីសាស្រឡាញ់ផលីបានប៉ុណ្ណាណាចាស្រឡាញ់ខ្លាំងផលីបើមិនស្រឡាញ់គឺអត់ចុចយកទេមែនទេចាខ្ញុំដឹងទាំងអស់ទេអូពូពូព្រៀបសវត្តអឺសុំនិយាយម្ដងខ្ញុំឃើញពូមុខអឺដូចរៀនសកលមកពូកុំអស់សង្ឃឹមអីតិចតិចទៅម៉ាត់អង្គទៅមិនអីទេពូដូចអត់សូវចង់និយាយមួយផលីមកទេពូមិនមែនស្អប់ខ្ញុំទេតាមពិតពូស្រឡាញ់ខ្ញុំដែរអឺតើគាត់មានពូមានប្រសាអីចង់និយាយមកលីអរគុណក្មួយដែលបានយល់ចិត្តពូតាមពិតទៅពូអត់ហ៊ាននិយាយខ្លាចផលីធ្វើឲ្យពូខូចចិត្តប៉ុន្តែអារម្មណ៍របស់ពូគឺពូពេញចិត្តនឹងក្មួយឆ្លាតហើយជ្រៀងល្អហើយកាយវិការល្អពូពេញចិត្តមែនតើពូអត់ដឹងថាត្រូវធ្វើម៉េចបានក្មួយមកក្រុមពូពូអត់ដឹងត្រូវធ្វើម៉េចបើស្រឡាញ់ខ្លាំងមិនអត់ដឹងពូនិយាយអត់ចេញមិនដឹងនិយាយថាម៉េចវិសាវិញកាន់តែមិនដឹងធ្វើម៉េចទេនេះខ្ញុំសម្រេចចិត្តសកលតផលីយកចិត្តមីងវីសាណាមិនប្រកាសដែរតែខ្ញុំស្រឡាញ់ទាំង3ហ្នឹងធ្វើម៉េចកម្មវិធីគេឲ្យយកតែមួយបើឲ្យយកទាំង3ខ្ញុំយកទាំង3ទាំងអស់ហ្នឹងហ្នឹងហើយយកទាំង3ទៅទាំងហ្នឹងតែកម្មវិធីអស់រត់តែមួយទេហើយមីងមើលទៅដឹងថាផលីគិតទុកហើយព្រោះផលីស្រឡាញ់ចម្រៀងអីក៏ដោយការហាត់ច្រៀងក៏ត្រូវតែមានចំណូលចិត្តដូចគ្នាត្រូវមានការចូលចិត្តស្រឡាញ់ដូចគ្នាហើយអាចធ្វើអីទៅនិយាយទៅយល់គ្នាហ្មងណាចាចាខ្ញុំពិបាកចិត្តដែរមើលខាងនេះក៏ស្រស់ខាងនេះក៏សង្ហាបើខាងនេះក៏នៅស្អាតទៀតឥឡូវមើលតើសាវមីងប៉ុណ្ណឹងហ្មងមីងសុំមីងសុំអោបទៅបន្តិចទេណាមើលស្រឡាញ់ខូចកញ្ញាខ្លាំងប៉ុណ្ណាស្រឡាញ់ទាំងបីទៅធំហ្មងអញ្ចឹងហ៎តើមីងមីងរៀងលឺគេបន្តិចអត់ទេស្មើតែគ្នាស្មើគ្នាលីតើលីឥឡូវស្មើគ្នាមិញចង់មិញចង់ឃើញផលលីទៅអង្គុយតិចមើលឡើងអង្គុយឡើងអង្គុយមើលសមហ៎អ៊ីធ្វើខូចសមមែនតើនេះខ្ញុំសម័យឯងតាំងពីខ្ញុំអាយុ5ឆ្នាំខ្ញុំគឺឲ្យតែឃើញក៏អីហ្នឹងគឺខ្ញុំចង់អង្គុយហ្មងអូយគេឥឡូវមិញបានសម្រេចក្តីប្រាថ្នារបស់ផលលីហើយចាចឹងតែគិតថាមីងយល់អារម្មណ៍ផលីប៉ុណ្ណាមីងផ្ដល់ឱកាសឲ្យផលីបានមកអង្គុយកន្លែងហ្នឹងបានសម្រេចឃើញណាចាមើលឥឡូវពូហើយនឹងមីងវីសាអត់មានហៅទៅអង្គុយក៏អីសោះអញ្ចឹងមានអីពូក្មួយបានប្រាថ្នាទុកយូរហើយដល់ឥឡូវមីងឡើងដឹងចិត្តណាឃើញណាបើមីងច្នៃមកមិនបាច់ចាំឲ្យខ្ញុំទៅអង្គុយខ្លួនឯង
អូយអរគុណអូយអរគុណណាស់មកធ្វើឲ្យមីងអស់សង្ឃឹមណាតាមត្រូវទេបងមិនអីទេមីងដឹងថាផាលីមិនដូចចិត្តទេអត់ទៅខាងនោះដែរអូយពូពូកុំអស់សង្ឃឹមពេលណាខ្ញុំគិតទៅបើពូហៀងយេដល់ហៀងអីគេណោបើពូចោះទៅឃើញក្មួយស្រួលអង្គុយហ៎នេះក្មួយធ្វើឲ្យពូមានសង្ឃឹមហ្នឹងមិញក្មួយជាមនុស្សម្នាក់ដែលចេះធ្វើឲ្យមនុស្សមានសង្ឃឹមចាហើយក៏ធ្វើឲ្យមីងខុសចិត្តពូសុបាយចិត្តណាបានក្មួយឲ្យជាកម្លាំងចិត្តពូពូមានសង្ឃឹមឡើងវិញប៉ុន្តែបើសិនជាក្មួយធ្វើឲ្យពូអស់សង្ឃឹមពូខូចចិត្តសំខាន់មិញដែរខ្លួនណាផាលីទួយតែមួយស្អាតឆ្លាតហើយសំខាន់ក្លាហានមែនតើអ្នកណាគេបរៀននិយាយម៉ាក់មានដែរប្រាប់ថាអូកូនឯងឡើងឆាក់ដវយថ្ងៃហ្នឹងត្រូវនិយាយចេះប៉ាបរៀននិយាយអីមានបរៀនអត់ធំអឺពួកខ្ញុំមើលរដូវកាលទី1អញ្ចឹងដែរអូមករដូវកាលទី1ហើយណាចាអញ្ចឹងមានភាពក្លាហានណាក្នុងការបញ្ចេញសមត្ថភាពផងហើយអាចនិយាយលេងមួយមីងមួយពូបានទៀតចាក្លាហានចឹងមានជ្រៀងព្រោះមកខ្ញុំឯងងុំយើងត្រូវតាចេះនិយាយលេងមួយបេក្ខជនមួយពូមីងមួយបងប្អូនចឹងគឺគេត្រូវការចំណុចហ្នឹងខ្លាំងមែនតើចាហើយរបៀបអញ្ចឹងគឺសំហ្មងសំហ្មងសំជាកូនក្រុមមីងមែនតើសំមែនតើហ្មងចាំពូខូចចិត្តទៀតហើយបើសំគ្រប់តារឿងលោកពូអើយលួងហើយទៅThank you. ផលីលួងពូផលីឆ្លាតមែនតើហ្មងអរគុណណាយកចិត្តពូប៉ុន្តែកុំធ្វើឲ្យពូខូចចិត្តឬអត់ចាមីងវីសាខ្ញុំឲ្យពូព្រះសវត្តឲ្យនឹងបងកញ្ញាមីងវីសាអត់បានឲ្យវិញសូមឲ្យវិញទៀតអូខេឲ្យបើហើយណាឲ្យលួងហើយនៅពេលសម្រាប់ចិត្តមីងដឹងហើយសំខាន់ភាពក្លាហាននេះហើយគឺជាគោលដៅដែលធ្វើឲ្យផលីជោគជ័យទៅផ្លូវខាងមុខគឺក៏ចង់បានចំណុចហ្នឹងសំខាន់ផលីក្លាហានឥឡូវធ្វើការសម្រេចចិត្តតាមបេះដូងខ្លួនឯងមីងវីសាអត់បញ្ហាផលីមិនយកក៏បានតែបើយកល្អអូខេអញ្ចឹងនេះគឺជាពេលវេលាដែលផលីត្រូវសម្រេចចិត្តហើយថាយកអ្នកណាគេណាជ្រើសរើសឲ្យខ្ញុំនាកជាអ្នកសម្រេចចិត្តអូអូខេមីងទុកឲ្យខ្លួនខ្ញុំគិតចេះឲ្យមីងទាំងពីរនឹងពូឡើងឆាហើយខ្ញុំជាអ្នកឈរបើខ្ញុំឡើងអង្គុយលើកៅអីណាគឺខ្ញុំយកអ្នកនឹងអូតាឥឡូវមីងក៏ដោះផ្ដាល់តាមសំណើហ្នឹងណាចាតែកុំធ្វើឲ្យមីងខូចចិត្តណាហើយរត់តែកុំធ្វើឲ្យមីងខូចចិត្តណាមីងខូចចិត្តយូរហើយតាមីងខូចចិត្តយូរណាស់មកហើយមីងបន្តខូចចិត្តទៀតក៏អត់អីដែរអត់អីទេមីងអត់មីងខ្វះចំណុចកន្លែងល្អរបស់ផាលីរបស់សុផាលីចុះធីមរបស់មីងមួយសុំហើយបងតោះឡើងមកជើញតាគួយណាអត់ទេអត់ទេអត់ទេអត់គួយគេគេមានមកបងសុំអញ្ជើញពូឡើងលើឆាពូឡើងលើឆាពូនេះកៅអីពូហ្នឹងកៅអីពូចាទីចំណាំអត់បានណាចាកៅអីពូកដាលចាឲ្យតាកៅអីណាកដាលហ្នឹងគឺពូហើយពូតែតែអង្គុយកៅអីកដាលហ្នឹងឯងចាអូខេហើយស្រឡងមើលកៅអីគៀនគៀនណាឲ្យខ្លាចឡើងទៅខុសនោះប្រឡោះឡើងហើយផលីមានវីសាកូនបើមានវីសាកូនបើបាយទៀតសូមស្ងាត់បន្តិចអូ
េលកាមេរ៉ាថតហ្នឹងពេលយកដាក់ទីចោលកាត់ចោលកន្លែងហ្នឹងបងបបងប្អូនដឹងបងប្អូនទុកក្នុងចិត្តកុំនិយាយខ្ញុំខ្មាស់គេថែមលោកអើយបងសំដីយ៉ាងហ្នឹងនេះយេពូឈប់ចាញ់បោកឯងពូប្រាប់ហើយពូព្រះសុវណ្ណកុំតាកុំទួនអាអស់សង្ឃឹមបើសិនជាមិនបោកគេគេមិនក៏ដាល់ក៏ខ្ញុំតចាត់តុងមីងវីសានិងពូព្រះសុវណ្ណនៅក្នុងចិត្តខ្ញុំដែរចាកុំអន់ចិត្តចង់អីអត់ល្អទេថាពូកុំអន់ចិត្តពូគាត់ទៅប្រាប់ទេណាពូគាត់ទៅប្រាប់ឃើញទេគាត់ទៅចូលមីងកញ្ញាភ្លាមប្រាប់ទូទូឲ្យកុំឲ្យថតប្លង់នឹងភ្លាមហ្នឹងណាពូប្រាប់ឃើញហីគាត់មកផ្លែតហ្នឹងណាមកផ្លែតហ្នឹងណាមកផ្លែតហ្នឹងឃើញហីចាំបងញ៉ាំបើមានអីទេហ្នឹងណាបើស្មោពូវិញពូអត់ឲ្យគេឃើញទេពូថែរក្សាពូការពារហ្មងពូបិទអត់ឲ្យគេឃើញហីបើចាំប្រាប់កាមេរ៉ាថាកាត់អាប្លង់នឹងចេញមិនប្រាប់ទេណាមិនប្រាប់ទេអូខេមានអីអត់ត្រូវទៅពូផងណាកូនណាអត់អីទេឥឡូវមានតែជូនពរក្មួយឲ្យជោគជ័យណាអូខេអូខេជោគជ័យ Thank you អូខេជោគជ័យក្លាហានមែនតើជូនពរជោគជ័យណាអរគុណដែលធ្វើឲ្យមីងខូចចិត្តជាលើកទី20ហាលីស្វាគមន៍មកកម្មធីមកយេចាំត្រូវផងឆែហាត់ធីមណាចាឲ្យគាត់ទៅតកែទៀតធីមកញ្ញាត្រូវតែខ្លាំងខ្លាំងស៊ូស៊ូយេโอเคบ๊ายบายบ๊ายบายบ๊ายบายผมอ๋อสังคมปูนៅមានសង្ឃឹមមានអ្នកយកខ្ញុំសើពូច្រើនណាខ្ញុំសើពូច្រើនណាអូយឯងក៏មឡងមឡងនេះខ្ញុំខ្ញុំអស់សង្ឃឹមណាស់នៅមានកូនក្មេងក្រុមក្រុមក្នុងច្រើនទៀតខ្ញុំចង់បានប្រុសផងស្រីផងប្រុសផងស្រីផងឥឡូវនេះឥឡូវនេះអូពូបាក់អាវាប្រាប់គ្នាសោះខ្ញុំសើទៅទឹកផលីគឺជាក្មេងស្រីម្នាក់ដែលពិតជាធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមែនតើនាងមានអាយុទើបតែ9ឆ្នាំតែប៉ុណ្ណោះតែការបកស្រាយចំណងរបស់នាងពិតជាបានល្អហើយខ្ញុំពិតជារំភើបនៅពេលដែលឃើញនាងឡើងមកអង្គុយនៅលើកៅអីរបស់ខ្ញុំអូខេអរគុណសាទរមកខ្ញុំនេះមកខ្ញុំនេះមកអូយបកកាយនិយាយមែនតើសូមសរសើរអាយុ9ឆ្នាំហើយចាត់តាមតាមកាយនិយាយយ៉ាងចាស់ខ្លួនឯងមកចាស់វិញ្ញាណខូចទៀតណាអូខេឥឡូវសុបាយចិត្តអត់សុបាយចិត្តដឹងប្រៃបន្តទៀតណាស៊ូស៊ូយេយេអូខេមួយបាទអរគុណចាស់មកអរគុណបាទ The Voice Kid Cambodia រដូវកាលទី2 We are the Blind Audition